តកិច្ចក្របួចបានជន់ដៃដល់ជាប្តីដែលបានបាញ់សម្លាប់ប្រពន្ធខ្លួនឯងពីគ្រាប់បណ្ដាលស្លាប់ភ្លាមៗនៅក្នុងថ្លុកឈាមធ្លីភ្នំពេញជន់ដៃដល់ជាប្តីដែលមានឈ្មោះយ័នគុយហេងអាយុជាង30ឆ្នាំដែលមានមុខរបរមិនពិតប្រាកដជាមុខសញ្ញាចែកចាយគ្រឿងញៀននឹងទៅតែចេញពីពន្ធនាគារដោយពាក់ព័ន្ធទៅនឹងករណីឃាតកម្មចំណែកឯស្ត្រីជាជនរងគ្រោះមានឈ្មោះម៉ៃគុនធាអាយុ34ឆ្នាំដែលមានមុខរបរបើកសាឡនបានបាត់បង់ជីវិតទាំងកំពុងមានផ្ទៃពោះ4ខែផងដែរដោយស្ត្រីរងគ្រោះនិងប្តីក្រោយជាជនដៃដល់ទើបតែបងរំលោភផ្ទះកើតហេតុជាមួយគ្នាខាងបូរីហើយស្នាក់នៅតែ2នាក់បាន3ខែតែប៉ុណ្ណោះដោយបារោះជាប្តីដែលបានបាញ់សម្លាប់ស្ត្រីប្រពន្ធទាំងមានផ្ទៃពោះ4ខែនៅក្នុងបូរីពិភពថ្មី3ផ្ទះលេខ168សង្កាត់រលួសខណ្ឌអង្គរបង្កឲ្យមានការភ្ញាក់ផ្អើលកាលពីវេលាម៉ោង 3:30 នាទីរសៀលថ្ងៃទី2ខែមីនាឆ្នាំ2023បានចូលខ្លួនទៅសារភាពទោសកំហុសដែលបានប្រព្រឹត្តនៅនាយកដ្ឋាននគរបាលព្រហ្មទណ្ឌក្រសួងមហាផ្ទៃនាវេលាម៉ោងជាង6យប់ថ្ងៃកើតហេតុខាងលើដោយមុនពេលកើតហេតុសញ្ញារបស់ស្ត្រីរងគ្រោះបានទូរស័ព្ទទំនាក់ទំនងពីស្រុកកំណើតមកប៉ុន្តែជនរងគ្រោះមិនទទួលទូរស័ព្ទសោះទើបសញ្ញាបានតាក់ទងពឹងអាស្រ័យទៅអ្នកជិតខាងរបស់ជនរងគ្រោះឲ្យទៅជួយមើលផងព្រោះគាត់មានការមិនទាន់មកអ្នកជិតខាងបានដើរទៅស្រែកហៅដែរប៉ុន្តែមិនមានអ្នកឆ្លើយតបសោះទើបអ្នកជិតខាងបានសម្រេចទៅហៅសន្តិសុខបុរីឲ្យជួយចូលទៅមើលក្នុងផ្ទះហើយបើតាមប្រភពរដាលបានបន្តថាភ្លាមៗនោះសន្តិសុខបុរីបានទៅដល់កន្លែងកើតហេតុហើយដើរចូលទៅក្នុងផ្ទះនោះជាមួយអ្នកជិតខាងព្រោះផ្ទះមិនមានចាក់សោលុះដើរចូលទៅដល់ក្នុងហើយនៅតែមិនឃើញមានមនុស្សហើយស្រែកហៅខ្លាំងៗក៏មិនមានអ្នកឆ្លើយពួកគេក៏បានសម្រេចចិត្តនាំគ្នាចូលទៅមើលក្នុងបន្ទប់សម្រាប់ក៏ឃើញស្ត្រីរងគ្រោះដេកស្លាប់ក្នុងថ្លុកឈាមតែម្ដងហើយជុំវិញករណីឃាតកម្មនេះលោកវរៈស្នៃតោជាង60អធិការរងទទួលផែនយុតិធធនៃអធិការដ្ឋាននគរបាលខណ្ឌដង្កោបានប្រាប់តាមទូរស័ព្ទនាល្ងាចថ្ងៃកើតហេតុថាករណីនេះគឺបរិសុទ្ធជាប្តីជាអ្នកបាញ់សម្លាប់ប្រពន្ធខ្លួនឯងពិតប្រាកដមែនហើយជាក់ស្ដែងនៅកន្លែងកើតហេតុសមត្ថកិច្ចប្រទះឃើញមានគ្រាប់កាតូសមួយគ្រាប់ហើយកម្លាំងសមត្ថកិច្ចជំនាញផ្នែកកសោវិច័យកំពុងធ្វើការពិនិត្យវិច័យតាមជំនាញនិងបើកការស្រាវជ្រាវក្នុងការតាមចាប់បរិសុទ្ធជាប្តីការស្រាវជ្រាវករណីឃាតកម្មបាញ់សម្លាប់ប្រពន្ធនេះបានជាង3ម៉ោងស្រាប់តែជនដៃដល់ជាប្តីបានចូលខ្លួនទៅសារភាពទោសកំហុសរបស់ខ្លួននៅឯនាយកដ្ឋានព្រហ្មទណ្ឌក្រសួងមហាផ្ទៃថាខ្លួនជាអ្នកបាញ់សម្លាប់ប្រពន្ធចំនួន3គ្រាប់បណ្ដាលឲ្យស្ត្រីជាប្រពន្ធស្លាប់ក្នុងថ្លុកឈាមខណៈស្ត្រីជាប្រពន្ធក៏មានកូន4ខែនៅក្នុងផ្ទៃពោះផងដែរមូលហេតុគឺជនដៃដល់បានអះអាងថាដោយសារតែភ្លើងប្រច័ណ្ឌដោយជនសង្ស័យរូបនេះជាមុខសញ្ញាគ្រឿងញៀនដែលសមត្ថកិច្ចតាមប្រម៉ាញ់ផងដែរមិនតែប៉ុណ្ណោះជនដៃដល់ជាប្តីក៏ធ្លាប់ជាប់ពន្ធនាគារម្ដងរួចទៅហើយដែលទើបនឹងចេញពីពន្ធនាគារជាប់ពាក់ព័ន្ធនឹងអំពើឃាតកម្មសម្លាប់មនុស្សនៅឯខេត្តព្រះសីហនុដោយសមត្ថកិច្ចចុះទៅឆែកឆេរផ្ទះកើតហេតុរកឃើញថ្នាំញៀនជាង2គីឡូក្រាមផងដែររីឯសពស្ត្រីរងគ្រោះត្រូវបានកម្លាំងសមត្ថកិច្ចធ្វើការកំណត់ហេតុប្រគល់ឲ្យសញ្ញាតយកទៅធ្វើបន់ចាត់ចែងទៅតាមប្រពៃណីផងដែរ